ដឹងខ្លួនថាអូនមានអាអូនដែលធ្វើអត់មកខោសាដល់ក្រុងហើយគួរខ្វាយបងគោក៏កាយក្រុមលើហើយចិត្តក៏ស្រឡាញ់ពីចាញ់ពេកទៅបងត្រូវធ្លាក់ក្នុងរំដៅខ្លាំងផងដងស្រាចំណេះវាជីក៏ចង់បងវាយលេងកលបាយឥឡូវត្រូវអងឲ្យណាថ្លៃសល់តែសោស្ដាយនឿយណាយចិនដាជឿចុះថាបងស្នេហ៍តែរូបស្រីគួរអីអ
chân đã thốt.